ម្ដេចមហាបវរធិបតីរំពឹងថាឆ្នាំនេះកម្ពុជានឹងទទួលភ្ញៀវទេសចរជិត6លាននាក់និងឆ្នាំ2026ចំនួន7លាននាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានសម្ដែងនៅសុតិដ្ឋិនិយមថានៅក្នុងឆ្នាំ2024នេះកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិជិត6លាននាក់និងឆ្នាំ2026ប្រមាណ7លាននាក់គណៈក្តីរំពឹងនេះដោយសារកម្ពុជាមានគម្រោងសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ជាច្រើនទៀតដើម្បីលើកកម្ពស់វិស័យទេសចរនោះតាមរយៈសារលិខិតក្នុងឱកាសអបអរសាទរទិវាទេសចរពិភពលោកឆ្នាំ2024ក្រោមប្រធានបទទេសចរនិងសន្តិភាពនាថ្ងៃទី27ខែកញ្ញាឆ្នាំ2024នេះសម្តេចមហាបវរធិបតីថ្លែងថាផ្ដើមចេញពីផែនទីចង្អុលផ្លូវការស្ដារនិងលើកស្ទួយវិស័យទេសចរកម្ពុជាត្រូវបានរៀបចំឡើងជា3ដំណាក់កាលដំណាក់កាលទី1ជាដំណាក់កាលភាពធន់នៃវិស័យទេសចរដំណាក់កាលទី2ជាដំណាក់កាលងើបឡើងវិញនៃវិស័យទេសចរនិងដំណាក់កាលទី3ជាដំណាក់កាលដំណើរការឡើងវិញឆ្ពោះទៅកាន់អនាគតថ្មីនៃវិស័យទេសចរកម្ពុជាជាលទ្ធផលកម្ពុជាបានបើកសកម្មភាពសេដ្ឋកិច្ចសង្គមពេញលិញលើគ្រប់វិស័យនិងទទួលស្វាគមន៍ទេសចរឡើងវិញហើយកម្ពុជាត្រូវបានទទួលស្គាល់ជាគោលដៅទេសចរសុវត្ថិភាពនិងបៃតងសម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាបច្ចុប្បន្ននេះកម្ពុជាបាននិងកំពុងទទួលកំណើនភ្ញៀវអន្តរជាតិជាបណ្ដើរបណ្ដើរដោយក្នុងឆ្នាំ2023កន្លងទៅយើងទទួលបានភ្ញៀវទេសចរអន្តរជាតិ 5.45 លាននាក់កើនឡើងរហូតដល់ 139.5% ធៀបរយៈពេលដូចគ្នាឆ្នាំ2022ដោយឡែក7ខែដើមឆ្នាំ2024នេះយើងទទួលបានទេសចរអន្តរជាតិប្រមាណ3.7 លាននាក់ហើយរំពឹងថានៅឆ្នាំ2024នេះកម្ពុជានឹងទទួលបានទេសចរអន្តរជាតិប្រមាណ76លាននាក់និងប្រមាណ7លាននាក់ក្នុងឆ្នាំ2026យ៉ាងណាក៏ដោយតាមរយៈសារលិខិតខាងលើនេះដែរសម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដល់ក្រសួងស្ថាប័នវិស័យឯកជនសហគមន៍ប្រជាពលរដ្ឋដែលពាក់ព័ន្ធចូលរួមស្ដារវិស័យទេសចរកម្ពុជាឲ្យបានផុសផុលបន្ថែមទៀតទាំងទៅលើទិដ្ឋភាពគុណភាពនិងបរិមាណប្រកបដោយនិរន្តរភាពនិងបរិយាប័ន្នដើម្បីឲ្យការអភិវឌ្ឍបានជាផ្លែផ្កាទៅគ្រប់ភាគីពាក់ព័ន្ធដើម្បីជាការចូលរួមអបអរសាទរទិវាទេសចរពិភពលោកឆ្នាំ2024ក្រោមប្រធានបទទេសចរនិងសន្តិភាពនេះដែរសម្ដេចធិបតីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋគ្រប់រូបក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធម៌ពាក់ព័ន្ធវិស័យឯកជនអង្គការជាតិនិងអន្តរជាតិសូមមេត្តាចូលរួមគាំទ្រនិងរក្សាឲ្យបានសុខសន្តិភាពវិបុលភាពទោះនៅក្នុងតម្លៃណាក៏ដោយមានសន្តិភាពទើបមានការអភិវឌ្ឍគ្រប់វិស័យជាពិសេសត្រូវរួមគ្នាអភិរក្សវិស័យទេសចរវប្បធម៌និងធម្មជាតិសហគមន៍ទេសចរវប្បធម៌ប្រពៃណីឧទ្យានជាតិព្រៃសហគមន៍ផ្សោតទន្លេមេគង្គព្រៃឈើការការពារបរិស្ថានការជំរុញបង្កើនគុណភាពផលិតផលនិងសេវាទេសចរការរក្សាបាននូវសុខសន្តិភាពសុវត្ថិភាពទេសចរការរក្សាភាពញញឹមរស់រាយរាក់ទាក់ជាប្រពៃណីរបស់ប្រជាជនយើងក្នុងការធ្វើបដិសន្ធារកិច្ចស្វាគមន៍ភ្ញៀវយ៉ាងកក់ក្តៅក្នុងស្មារតីស្រឡាញ់រាប់អានថាប្រតិបត្តិការល្អជាពិសេសចូលរួមកាន់តែខ្លាំងក្លាដល់ចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដើម្បីធ្វើឲ្យកម្ពុជាស័ក្តិសមជាប្រជាណាចក្រអច្ឆរិយៈនិងក្លាយជាគោលដៅទេសចរលំដាប់ពិភពលោក